រយៈពេល8ខែឆ្នាំ2024ពាណិជ្ជកម្មកម្ពុជាអាស៊ានមានទឹកប្រាក់ប្រមាណ10កណ្ដោសញ្ញា49,000លានដុល្លារអាមេរិកយោងតាមរបាយការណ៍អគ្គនាយកដ្ឋានគយនិងរដ្ឋគបបំពេញថាការធ្វើពាណិជ្ជកម្មរបស់កម្ពុជាជាមួយបណ្ដាប្រទេសដែលជាសមាជិកអាស៊ានក្នុងរយៈពេល8ខែនៃឆ្នាំ2024មានទំហំទឹកប្រាក់ប្រមាណ10កណ្ដោសញ្ញា49,000លានដុល្លារអាមេរិកកើនឡើង11កណ្ដោសញ្ញា8%គណៈដែលកាលពីឆ្នាំ ពីបង23កំណត់ទៅក្នុងរយៈពេលដូចនេះមានទំហំត្រឹមតែ9កដសញ្ញា38,000លានដុល្លារអាមេរិកជារួមទំហំប្រតិកម្មកម្ពុជាអាស៊ានស្មើនឹងប្រមាណ28កដសញ្ញា4ភាគរយនៃទំហំប្រតិកម្មសារបរបស់កម្ពុជាដែលគិតជាទឹកប្រាក់ប្រមាណ36កដសញ្ញា9,000លានដុល្លារអាមេរិក អាដាមវង្សសីវិស័តឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីការកណៅរដ្ឋមន្ត្រីដែលដឹកនាំប្រតិភូនឹងបានកាត់ខ្សែបោស្តង់ទំនិចកម្ពុជាក្នុងពិព័រជិនអាស៊ានលើកទី21បังកកសុសារដល់ក្រមការងារគ្រប់ក្រសួងស្ថាប័ននិងជីវករទាំងអស់ដែលបានខិតខំប្រឹងប្រែងរៀបចំនិងនាំយកផលិតផល កម្ពុជាមកផ្សព្វផ្សាយជូនសាធរណជននៅក្នុងពីព័ត៌មានអាស៊ានសូមបញ្ជាក់ថាសមាជិករបស់អាស៊ានឬសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍រួមមានប្រទេសប្រ៊ុយណេកម្ពុជាឥណ្ឌូនេស៊ីឡាវម៉ាឡេស៊ីមីយ៉ាន់ម៉ាហ្វីលីពីនសិង្ហបុរីថៃនិងវៀតណាម ក្រសួងពាណិជ្ជកម្មបានសម្រាប់សម្ពល់ស្តង់ពាណិជ្ជចំនួន89សម្រាប់ពិព័រណ៍អចិនអាណទ្រអាស៊ីនដែលមានក្រុមហ៊ុននិងសមាគមចំនួន58បានចូលរួមដោយដាក់តាំងបង្ហាញផលិតផលសម្꽽ភូមិសាស្ត្រផលិតផលកសិកម្មផលិតផលឧស្សាហកម្មវិចនភ័ណ្ឌសូត្រ រឿងអលង្ការការវិនិច្ឆ័យនិងសេវាកម្មទេចោនឹងបានរៀបចំទីតាំងរួមទំហំ54មេត្រាការ៉េដើម្បីបង្ហាញផលិតផលកម្ពុជាដល់មានសក្តានុពលជាមួយនឹងការ workshop ដល់ប្រនិតសម្រាប់អ្នកទេសនានិងផ្សព្វផ្សាយពី kehathompore.com